ទាហានមានជាង2-300នាក់ពាក់សិទ្ធអាដាមសណៃការពិតអាដាមសណៃម្នាក់ហ្នឹងមានទាហានតិចបំផុត3700នាក់បានមានអាដាមសណៃត្រីមួយពី12000នាក់ទៅ16000នាក់បានមានផ្កាយ2មួយ50000នាក់បានមានផ្កាយ3មួយ100000នាក់ឡើងទៅបានមានផ្កាយ4មួយអាហ្នឹងបើនិយាយពីរឿងតបប៉ុន្តែយើងនៅទីនេះបើនិយាយពីសាក់នេះអាមេរិកាំងសុំខ្មាស់ណាបាទហើយនឹងនៅឯអាដាមបពយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីការពីជាតិនៅមកសរសើរទៀតថាកងរាវវត្តហាក់ដូចខ្ញុំរៀបរយគាត់បើប៉ុន្តែខ្ញុំមើលទៅវាគាត់បើអីបើខ្ញុំនៅកន្លែងហ្នឹងគាត់មើលងាកទៅឲ្យសិតតស័កព្រៀតហើយនេះបើសិនជាសាក់ហ្នឹងវាជាលុយវិញបើជាកងរាវវត្តហាក់មានលុយប៉ុណ្ណាហើយណាដូរទៅជាលុយវិញខ្ញុំមកធ្វើម៉េចស្រុកយើងបញ្ចប់មានសន្តិភាពដោយនយោបាយចេះឈ្នះបាទអញ្ចឹងហើយវាអត់មានលុយអីយកទៅឲ្យបងប្អូនទេគឺមានតែជូនសាក់ហ្នឹងឲ្យដេកលក់បានសบายគេដែរបានមើលទៅរឿងមករឿងអឺបន្តិចមែនទៅតែឥឡូវយើងវាដល់ដំណាក់កាលដែលយើងត្រូវធ្វើកំណែតម្រង់ហើយពីព្រោះអីមនុស្សសំបីតែខ្ញុំដែលគេហៅថាក្មេងជាងគេកាលពីចំនួននោះឥឡូវក៏វាកញ្ចាស់ជាងគេដែរវាដល់ម៉ោងដល់ពេលហើយគាត់ដល់ម៉ោងដល់ពេលទៅផ្ទះទៅសាក់ហ្នឹងក៏វាថយដែរហើយកុំតម្លើងទៅពីតាផ្ទះទៀតទៅគឺនឹងវាគ្មានចាំបាច់ទៅតម្លើងដែលមិនចាំបាច់ផងបាទតម្លើងតែអ្នកដែលមានមុខមានការបានរៀនបានសូត្រហើយមុខការទៅគឺចប់នេះគឺឥឡូវនេះយើងកំពុងតែបាននឹងធ្វើកំណែតម្រង់នៅក្នុងកងរាវវត្តហ្នឹងមង្គលអាស៊ីកម្ពុជាឱកាសផ្ដល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃមង្គលអាស៊ីលេខ1ឯកទេសកម្ចាត់ស្នាមប្រឡាក់និងមានក្លិនប្រអប់ស្រស់ស្រាយមង្គលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គលអាស៊ីភ្លឺចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ0167537781 0974429918សូមអរគុណ។